នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងបង្ហាញដល់អ្នកនរគ្នាពីរបៀប design រូបដំណក់ទឹក 3D ផុសចេញពីទូរស័ព្ទក្នុងកម្មវិធី Adobe Photoshop ត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំបាទ MengHean ហើយនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងមានវីដេអូថ្មីមួយដែលពាក់ព័ន្ធជាមួយនឹងការ design រូបដំណក់ទឹក 3D ផុសចេញពីអេក្រង់ទូរស័ព្ទបាទដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងខ្ញុំធ្វើការបង្ហាញអ្នកទាំងអស់គ្នាថាតើរូបភាពហ្នឹងគេ design របៀបម៉េចអញ្ចឹងណាហើយកុំភ្លេចចូល subscribe channel YouTube របស់ខ្ញុំម្នាក់មួយផងនេះគឺ channel YouTube MengHean KH ហ្នឹងបាទសូមកុំភ្លេចចូល subscribe ម្នាក់មួយផងដើម្បីលើកទឹកចិត្តដល់ខ្ញុំដើម្បីខ្ញុំខិតខំធ្វើវីដេអូថ្មីទៀតដែលទាក់ទងជាមួយនឹងកម្មវិធី Adobe Photoshop បាទឥឡូវយើងចូលមកវីដេអូយើងវិញយើងចូលមកមេរៀនយើងវិញអញ្ចឹងកុំឲ្យខាត់ពេលវេលាយើងធ្វើការ design ឲ្យអ្នកទាំងអស់គ្នាបានមើលតែម្ដងបាទជាដំបូងយើងត្រូវបើកយករូបភាពរូបទូរស័ព្ទនឹងមកមួយសិនបន្តមកទៀតយើងត្រូវយកដំណក់ទឹកយើងមកធ្វើវាបន្ថែមទៀតជាដំបូងខ្ញុំត្រូវចូលទៅ tool មួយដែលមានឈ្មោះថា rectangle tool ហ្នឹងបាទចូលទៅ tool មួយហ្នឹងហើយខ្ញុំ select យកវាមកខ្ញុំធ្វើការចាក់លើវាបាទចាក់ពណ៌ទៅលើរូបភាពរបស់យើងបន្តមកទៀតខ្ញុំ control T ហើយខ្ញុំ right click លើវាខ្ញុំយកពាក្យថា scale បាទហើយបន្តមកទៀតខ្ញុំចាប់វាដាក់ឲ្យត្រូវជាមួយអេក្រង់ទូរស័ព្ទមកបាទយើងសេរីវាមកឥឡូវខ្ញុំសេរីវាសិនយើងសេរីវាឲ្យស្អាតមកបាទសេរីវាធ្វើយ៉ាងម៉េចឲ្យវាត្រូវជាមួយនឹងអេក្រង់ទូរស័ព្ទដែលយើងលុបវាណាលុបអេក្រង់ទូរស័ព្ទយើងដោយប្រើ rectangle ហ្នឹងអូខេបន្ទាប់ពីយើងសេរីវាអញ្ចឹងហើយយើងធ្វើការចុច enter ទៅលើវាបាទដើម្បីធ្វើការដោះ select អញ្ចឹងបន្ទាប់ពីយើង select វាហើយយើងត្រូវការដូរ blending mode របស់វាបាទនេះយើងដូរ blending mode វាទៅជា dark color យើងដូរមកដាក់ dark color មកបន្ទាប់មកទៀត rectangle ដែលយើងដាក់មិញហ្នឹងគឺវានឹងទៅជាបែបហ្នឹងហើយបន្ទាប់ពីអញ្ចឹងមកយើងត្រូវតែយករូបដំណក់ទឹករបស់យើងបាទយករូបដំណក់ទឹករបស់យើងយកមកដាក់បាទចាប់ទាញរូបនឹងចូលកម្មវិធី Adobe Photoshop មកបន្តមកទៀតខ្ញុំធ្វើការដោះ select វាហើយខ្ញុំធ្វើការបន្ថយនៅ opacity របស់វាបន្តិចដើម្បីឲ្យយើងងាយស្រួលក្នុងការសេរីវាដាក់ឲ្យវាត្រូវជាមួយនឹងប្លង់ទូរស័ព្ទរបស់យើងបាទឥឡូវខ្ញុំសេរីដាក់វាប៉ុណ្នេះហើយខ្ញុំធ្វើការដូរ blending mode របស់វាកន្លែង blending mode ខ្ញុំដាក់ពាក្យថា multiply បាទបន្តមកទៀតខ្ញុំធ្វើការ create layer mask ទៅលើវា create layer mask ហ្នឹងខ្ញុំត្រូវ create layer mask ហើយខ្ញុំប្រើ tool មួយដែលមានឈ្មោះថា brush tool ដើម្បីធ្វើការក្បាំងវាបាទឥឡូវខ្ញុំធ្វើប៉ុណ្ណឹងមកហើយ capacity របស់វាខ្ញុំយកឥឡូវខ្ញុំយក100ហ្នឹងហ្មងខ្ញុំធ្វើការលុបបាទឥឡូវខ្ញុំធ្វើការដូរវាឲ្យទៅជាពណ៌ខ្មៅសិនមកវាធ្វើការក្បាំងបានបាទឥឡូវខ្ញុំធ្វើការក្បាំងវាមកអូខេបន្ទាប់ពីអញ្ចឹងមកយើងតម្លើង opacity របស់ layer របស់យើងវិញដើម្បីឲ្យវាច្បាស់ងាយស្រួលយើងធ្វើការក្បាំងវាឥឡូវខ្ញុំតម្លើងវាអញ្ចឹងមកហើយខ្ញុំបន្ថយ brush របស់ខ្ញុំឲ្យទួយតិចមកខ្ញុំធ្វើការចូលទៅលុបវាដើម្បីឲ្យវាលុបទៅវាកុំឲ្យដាច់ដំណក់ទឹករបស់យើងណាអូខេអូខេបន្ទាប់ពីយើងបានធ្វើអញ្ចឹងហើយបន្តមកទៀតយើងត្រូវ control J មានន័យយើង duplicate layer វាមានន័យយើង copy layer ដែលយើងបានធ្វើមិញហ្នឹងឈរលើ layer ហ្នឹងមកខ្ញុំ control J បន្តមកទៀតវានឹងចេញអញ្ចឹងហើយយើងនឹង create clipping mask ទៅលើវាមួយបាទយើងចុចកន្លែងនេះមកដើម្បី create clipping mask បាទហើយបន្តមកទៀតយើង change blending mode របស់វាទៅជា screen បាទបន្ទាប់ពីឆេងអញ្ចឹងហើយអ្នកទាំងអស់គ្នាឃើញហើយបន្តមកទៀតយើងចូលទៅកន្លែងមួយទៀត saturation បន្តមកទៀតយើង create clipping mask ដូចគ្នាដើម្បីឲ្យវាផាត់ទៅលើតែពណ៌ដែលយើងចង់ធ្វើណាអូខេបន្តមកទៀតយើងកន្លែង saturation ហ្នឹងយើងបន្ថយវាមកយើងសេរីពណ៌ប៉ុណ្ណាដែលយើងចង់បានឧទាហរណ៍ខ្ញុំចង់បានប៉ុណ្នេះ color របស់វាខ្ញុំបន្ថែមអានេះប៉ុណ្នេះមកខ្ញុំគាត់ថាដាក់ធ្វើម៉េចមកសមណាអ្នកទាំងអស់គ្នាបើយើងដាក់ពណ៌ដូចមិនវាអត់ស្អាតទេបន្ទាប់ពីអញ្ចឹងមកយើងចូលទៅចុច control shift alt អក្សរ e ដើម្បី merge layer បាទបន្ទាប់ពី merge layer អញ្ចឹងហើយយើងចូលទៅ filter នេះ filter ហ្នឹងបន្តមកទៀតយកពាក្យថា shape pan ហើយយើងយកពាក្យថា smart shape pan បាទបន្ទាប់ពីយកអញ្ចឹងហើយនេះកន្លែង setting របស់វាយើងយក default ហើយយើងកន្លែង remove របស់វាយើងយក land blur ហើយយើង touch កន្លែង more accurate នឹងមកហើយយើងអូខេវាឃើញដំណក់ទឹករបស់យើងយ៉ាងថ្លាបន្តមកទៀតយើងចូលទៅកែពណ៌របស់វាបន្តិចទៀតបាទអញ្ចឹងយើងចូលទៅកន្លែង create a new fill or adjustment layer ហ្នឹងបន្តមកទៀតយើងចូលទៅកន្លែង color lookup ចូលទៅ color lookup ហើយបន្តមកទៀតយើងនេះកន្លែង 3D load file ហ្នឹងយើង change វាទៅជាពាក្យថា arrow blur 3D L បាទអញ្ចឹងមកហើយយើងលាក់វាវិញហើយកន្លែង blending mode វាគឺយើងដូរវាទៅជាពាក្យថា lighten បាទនេះ
ចឹងមកអ្នកទាំងអស់គ្នាឃើញយ៉ាងវីដេអូយ៉ាងស្អាតហើយបន្ទាប់ពីអញ្ចឹងមកយើង control shift alt អក្សរ E មួយទៀតដើម្បី merge layer វាសាជាថ្មីម្ដងទៀតហើយបន្តមកទៀតយើងប្រើ tool មួយដែលមានឈ្មោះថា smite tool ហ្នឹងបាទយើងប្រើ tool មួយហ្នឹងដើម្បីធ្វើការនេះកន្លែងដែលវានៅសេសសល់កន្លែងនេះយើងចាប់ទាញវាមកឲ្យគ្រប់ឲ្យស្មើស្អាតមកបាទឥឡូវយើងធ្វើការចាប់ទាញវាមកខ្ញុំបន្ថយប្រារបស់ខ្ញុំឲ្យទួយតិចយើងធ្វើការទាញវាឲ្យស្អាតមកបាទអញ្ចឹងទេវាមើលទៅវាអត់ស្អាតទេឥឡូវខ្ញុំទាញវាមកល្មមមកខ្ញុំគិតថាស្អាតមកប៉ុណ្ណឹងឥឡូវខ្ញុំទៅទាញខាងនោះបន្តិចទៀតអ្នកទាំងអស់គ្នាធ្វើផ្ចិតផ្ចង់តិចណាព្រោះខ្ញុំធ្វើគាត់តែជាវីដេអូបង្ហាញអញ្ចឹងខ្ញុំមិនសូវជាផ្ចិតផ្ចង់ប្រហែលទេបាទឥឡូវខ្ញុំប្រូវាមើលអូខេឃើញថាវាស្អាតដែរហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយចូល Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងឃើញថាវីដេអូរបស់យើងមានតែប៉ុណ្្នឹងទេហើយបើសិនអ្នកទាំងអស់គ្នាមានចម្ងល់អីចង់សាកសួរបន្ថែមសូម comment នៅខាងក្រោមវីដេអូបើអ្នកមិនទាន់បាន Subscribe ទេកុំភ្លេចជួយ Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងបាទវីដេអូរបស់ខ្ញុំចប់ហើយមានតែប៉ុណ្្នឹងទេហើយកុំភ្លេចតាមដាននៅវីដេអូរបស់ខ្ញុំក្រោយៗទៀតដើម្បីទទួលបាននូវចំណេះដឹងបន្ថែមទៀតទៅពាក់ព័ន្ធជាមួយនឹងកម្មវិធី Adobe Photoshop ហើយបើសិនជាអ្នកទាំងអស់គ្នាមិនទាន់បានចូលមើលវីដេអូមុនទេអាចចូលទៅមើលបាននៅខាងក្រោម description ខ្ញុំមានដាក់ link ជាមួយនឹងវីដេអូមុនដែរដែលធ្វើការ design ជាមួយនឹងកម្មវិធី Adobe Photoshop អូខេជាចុងក្រោយមានតែប៉ុណ្្នឹងទេខ្ញុំបាទមេងហ៊ានសូមជម្រាបលាជួបគ្នាវីដេអូក្រោយទៀតបាទ